បាទមកដល់កន្លែងនេះឃើញគោមានសុខភាពល្អហើយជាងចូលថតអានេះគោណែសុខភាពល្អបាទបាទបាទថតជូនអនុសាវរីយ៍ទិញជួយគោបាទបាទបងប្អូនហើយខ្ញុំឃើញអាចគោថាវាក៏អាចគោនឹងយកទៅជីដល់កន្លែងណែអអកានិកបានកតាបាត់បាក់ដើមស្វាយលមៀតហ្នឹងវាកើតខ្ញែអស់វាកើតអាអីដែលទីដើមស្វាយអូលោកក្តាមហើយលោកក្តាមលោកកំចាត់មកតែដល់លោកនៅក្នុងណែកែភូមិមកពីស្រែបាទណែគោណែតំណាងកើតបានស្ដាប់ចម្រៀងបាទកំពុងស្ដាប់ចម្រៀងបាទកើតទទួលទានណែស្មៅហើយលោកបានកើតបានស្ដាប់ចម្រៀងបាទក៏ឃើញមនុស្សញាក់ស្នេហ៍បាទជ្រាបទូម្ចាស់ផ្ទះបាទឃើញគូស្អាតក៏សុំចូលជួបទីទៅណាទៅជីស្នេហ៍ហាអត់គូអត់វិញល្អដែរម្ចាស់ផ្ទះមានចិត្តសប្បាយចាក់ចម្រៀងឲ្យគូស្ដាប់បាទនេះគឺកសលផលបុណ្យមែនទេបាទខាស់ណៃបងនឹងញ៉ាំស្មៅហើយបានស្ដាប់ចម្រៀងទៀតហើយម្ចាស់នោះគាត់ស្រស់ស្រាយបាទអរគុណណាស់ជម្រាបលាបាទបាទសាច់មួយខ្លាយើងមានតែទេក្រំថាគូវាស្អាតមកគូនោះវាមើលមកយើងថាចិត្តអ្នកណាប្លែកមែនមិនដែលឃើញបាទសំបីតែសัตว์ក៏ក៏ណែណែទីងគីងណែថាអ្នកណាបាទកូនគូនេះស្អាតបងប្អូនមើលទៅត្រង់ស្អាតហើយជួយមកណាលីឲ្យលោកគូបាទទៅទៅមុខទៀតបាទស្អាតបាទអាណាទៅអាណាទៅស្រែខាងណាទៅស្រែចេញចេញគ្នាបាទហ្នឹងហើយអរគុណតើទៅខាងជើងបាទជើងចង់ទៅវាស្រែតើទៅខាងជើងបាទអូលោកអីលោកលោកអីលោកនេះអំពិលបងប្អូនថាមរិនបាទយ៉ាងថាមរិនអំពិលបាទនេះវាជាអំពិលបាទបាទបងប្អូនហើយក្រានតែឃើញវាលេបទឹកមាត់3គីឡូបងប្អូននេះអំពិលបងប្អូនហើយផ្លែពេញដើមដូចខ្ញុំជម្រាបចឹងខ្ញុំបាទមិនបាច់ទិញទេគ្រាន់តែសុំគេនឹងដឹកកាទេបាទគេអត់ខ្លាញ់ទេបាទនេះឥឡូវយើងរកផ្លូវចេញទៅវាស្រែបាទអាចៅអើយផ្លូវចេញទៅវាស្រែតាមផ្លូវណាអានេះអត់ចេញទៅវាស្រែទេបាទចេញបានដែរបាទអូអាតាមនេះបានធំជាងបាទអរគុណណាចៅណាបាទដាក់ជាងរកផ្លូវចេញទៅវាស្រែអរគុណច្រើនបងប្អូនជួបវគ្គក្រោយទៀតណាជម្រាបលា